ឬកាន់តែកដៅតៃវ៉ាន់ប្រទេសឃើញនាវាចម្បាំងរុស្ស៊ី2គ្រឿងនៅជិតឆ្នេរសមុទ្ររបស់ខ្លួនបផតតៃវ៉ាន់បានមើលឃើញនាវាចម្បាំងរុស្ស៊ីចំនួន2គ្រឿងកំពុងធ្វើដំណើរជិតឆ្នេរសមុទ្រ phía ខាងកៅរបស់ខ្លួននៅថ្ងៃទី28ខែមិថុនានេះហើយបានដាក់ពង្រាយនាវាស៊ើបការយន្តហោះដើម្បីតាមដានចលនារបស់ពូកែ តំណាងការទូតពីតៃវ៉ាន់បាននិយាយនៅក្នុងសិក្ខាសាលាមួយថានាវិជ្ជម្បាំងរុស្ស៊ីត្រូវបានប្រទេសឃើញកំពុងធ្វើដំណើរចេញពីភៀកខាងត្បូងទៅភៀកខាងជើងយុទ្ធាធៃវ៉ាន់បានតាមពីនិតចលនារបស់ពួកគេនិងបញ្ជូនយន្តហោះនាវា ហើយបើប្រព័ន្ធមីស៊ីលបាញ់ចេញពីគោកដើម្បីរក្សាការខ្លមើលបន្តុបយានណាក៏ដោយក្រសួងមិនបានបញ្ជាក់ថានាវាទាំងអស់នោះស្ថិតនឹងចម្ងាយប្រមាណ200ឆ្នេរក៏ប៉ុន្តែដឹងថាវត្តមានរបស់នាវារុស្ស៊ីគឺមិនមែនជាឫធម្មតាឡើយ នេះចាត់ឡើងស្របពេលទៅតៃវ៉ាន់គម្រាមបាញ់នាវាចម្បាំងនិងយន្តហោះរបស់ចិនលោកសមស្នេហ៍ឯកលីនវិនហួងប្រធានផ្នែកផែនការប្រយុទ្ធរបស់กระทรวงការពារជាតិតៃវ៉ាន់បាននិយាយកាលពីថ្ងៃអង្គារទី27ខែមិថុនាថាទីក្រុងតៃប៉ិសមអះអាងជាថ្មីក្នុងការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការបាញ់នាវាចម្បាំងនិងយន្តហោះរបស់ចិនប្រសិនបើពួកគេចូលមកក្នុងដែនតឹករង្វង់22គីឡូម៉ែត្រនេះกระทรวงការពារជាតិតៃវ៉ាន់បានរេកាជាប្រចាំ អំពីសកម្មភាពរបស់នៃវិចម្បាំងនឹងយន្តហោះរបស់กองទ័ពរំដោះប្រជាជនចិននៃចិត្តកោះនេះហើយកាលពីថ្ងៃសៅរ៍យន្តហោះរបស់ចិនចំនួន8គ្រឿងបានឆ្លងកាត់នៅអ្វីដែលហៅថាខ្សែបន្ទាត់កណ្ដាលនៃច្រកសមុទ្រតៃវ៉ាន់ហើយត្រូវបានគេប្រទះឃើញនៅរង្វង់ចំងាយ42គីឡូម៉ែត្រពីកោះនេះ